សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំធ្វើវីដេអូរបៀបបញ្ចូលលុយទូរស័ព្ទតាមរយៈថ្នោតអេបឬក៏ថ្នោតញូឥឡូវខ្ញុំចូលទៅកម្មវិធីថ្នោតញូតែម្ដងនេះអាថ្នោតនេះណាស់ហើយបើគេអញ្ចឹងមកបងប្អូនចុចខាងក្រោមគេខាងស្ដាំដៃមានពាក្យមីនេះនេះតែបងប្អូនក៏លេខទៅមើលលើនេះវាមានពាក្យឆេងពាក្យអីចឹងមានដុល្លារឥឡូវខ្ញុំរកបាន3ដុល្លាររយៈពេលដូចជា3ថ្ងៃទេឥឡូវខ្ញុំចុចលើឆេងហ្នឹងមកនេះវាចេញអឺនអាអឺនហ្នឹងបានតែយើងរកលុយបាន14ដុល្លារហើយ current balance ហ្នឹងលុយដែលអាចឲ្យយើងដកយើងប្រើប្រាស់យំយើងប្រើប្រាស់យើងចូលលុយពីសាប់ក៏បានយើងបាញ់ចូល account អីក៏បានដែរឲ្យតែយើងភ្ជាប់ឥឡូវខ្ញុំបញ្ចូលទឹកប្រាក់ក្នុងលេខទូរស័ព្ទហ្មងទៅនេះខ្ញុំចុចលេខ top up នេះ top up នេះវា enter phone number to top up អញ្ចឹងយើងដាក់លេខទូរស័ព្ទមកខ្ញុំដាក់លេខខ្ញុំ0869944046អញ្ចឹងបើខ្ញុំចង់ចូលមួយរៀលខ្ញុំចុចលើ1ដុល្លារឥឡូវខ្ញុំចូលតែមួយរៀលទេព្រោះខ្ញុំអត់ប្រើសំខាន់ហោះឥឡូវខ្ញុំចុចមួយរៀលតែវាចេញទម្រង់អញ្ចឹងបងប្អូននេះកុំចុច M pay ណាចុច balance បន្តើបាទធីកលើវាមកហើយចុចពាក្យ pay now ហើយបងប្អូនចុច top up ទៅហើយវាចេញទម្រង់អញ្ចឹងបងប្អូនចុច continue to top up ហ្នឹងហើយគ្រាន់តែចុចប៉ុណ្ណឹងមកបាទបន្តិចទៀតក្រុមហ៊ុនវានឹងផ្ញើសារចូលឥឡូវខ្ញុំទៅថយក្រោយសិននេះឡើងឆេងរបស់ខ្ញុំសល់តែ2ដុល្លារឯង$2 8អមរៀលហើយវាប្រាប់យើងនេះម៉ោង13:21នេះ mobile phone recharge យើងចូលលុយទូរស័ព្ទដកអមដុល្លារឥឡូវខ្ញុំឆែកមើលតើលុយចូលមកនៅនេះ0សេនតាមពិតវារងចាំប្រហែលជាដូចជា10នាទីអីនេះ4-5នាទីនឹងមកដល់ហើយឥឡូវចាំមួយផ្លែទៅបងប្អូនធ្វើអញ្ចឹងនឹងបានលុយឲ្យសំខាន់បងប្អូនឡើង current balance មានលុយបាទអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះបាទសូមអរគុណ